បាទសូមស្វាគមន៍និស្សិតយើងទាំងអស់គ្នាម្ដងទៀតសម្រាប់ការវិលត្រឡប់មកជួបខ្ញុំនៅអឺ session ទី2បន្តអញ្ចឹងនៅ session មុនគឺខ្ញុំបានរំលឹកដូចជាការលម្អិតបន្ថែមដែរដើម្បីឲ្យអ្នកទាំងអស់គ្នាកាន់តែច្បាស់ទៅលើ7តួអង្គដែលចូលរួមនៅក្នុងវិស័យមូលបត្រកម្ពុជាដោយដែលទាំងអស់គ្នាបានឃើញអញ្ចឹងមានតួអង្គ SECC Public Limited Company CSX Security Company Agent of Cash Settlement Other Participant ហើយនិង Investor អញ្ចឹងនៅក្នុងវិស័យមូលបត្រប្រទេសយើងគឺយើងប្រម៉ែប្រមូលអ្នកដែលពាក់ព័ន្ធនឹងចូលរួមមកអស់ហើយសម្រាប់ជាស្ថានបណ្ដាយើងគឺយើងយកមកអស់ហើយមាន7តួអង្គហ្នឹងប៉ុន្តែបើសិននៅបណ្ដាប្រទេសផ្សេងៗគឺរចនាសម្ព័ន្ធវាអាចអឺខុសៗគ្នាតោះណាវាអាចលៀងលៀងគ្នាក៏ស្តៀងស្តៀងគ្នាអញ្ចឹងទៅប៉ុន្តែអ្វីដែលយើងសិក្សាសំខាន់គឺយើងផ្ដោតតែនៅប្រទេសកម្ពុជាយើងតែប៉ុណ្ណោះអឺបន្តទៀតមកគឺក៏យើងបានដឹងអំពីផលប្រយោជន៍ផ្សារមូលបត្រកម្ពុជាដល់សេដ្ឋកិច្ចនិងសង្គមដូចគ្នាដូចជាទី1គឺផ្សារគឺជាទីកន្លែងណាជាទីកន្លែងសម្រាប់ទិញឬលក់ stock និង bond ហើយទី2វាធ្វើឲ្យក្រុមហ៊ុនគ្រួសារក្លាយទៅជាក្រុមសាធារណៈដែលអាចប្រមូលទុនបានយ៉ាងងាយព្រោះថាក្រុមហ៊ុនដែលអាចបោះលក់ stock និង bond បានតើតែជាក្រុមហ៊ុនសាធារណៈដែលជាតួអង្គទី2ហ្នឹងគឺ Public Limited Company ហើយទី3គឺវាជួយអូសទាញក៏ដូចជាតាក់ទាញទុនអ្នកវិនិយោគពីក្នុងក្រៅប្រទេសដើម្បីមកពង្រីកក្រុមហ៊ុនអញ្ចឹងពេលដែលយើងមានផែនការយើងមាន business plan យើងមានចក្ខុវិស័យអស់ហើយប៉ុន្តែយើងខ្វះដើមទុនយើងខ្វះសាច់ប្រាក់យើងខ្វះ finance ក៏យើងអត់អាចដើរទៅបានដែរអញ្ចឹងទីផ្សារវាជួយទាញលុយទាញសាច់ប្រាក់ពីអ្នកវិនិយោគដើម្បីមកមកផ្ដល់ឲ្យទៅអ្នកដែលត្រូវការលុយនិងអ្នកខ្វះខាតលុយអឺកន្លែងហ្នឹងខ្ញុំចង់ជម្រាបអ្នកទាំងអស់គ្នាអញ្ចឹងមិនថាធនាគារមិនថា insurance មិនថាវិស័យភាគហ៊ុនទេ3ហ្នឹងគឺមុខងារវាដូចគ្នាអញ្ចឹងគឺប្រម៉ែប្រមូលលុយពីអ្នកដែលសល់លុយណាពីអ្នកដែលសល់លុយទំនេរដើម្បីយកលុយហ្នឹងយកមកឲ្យអ្នកដែលខ្វះខាតលុយដែលគេត្រូវការលុយដូចឧទាហរណ៍ដូចទាំងអស់គ្នាយកលុយទៅផ្ញើធនាគារយើងយកទៅ deposit នៅ bank អញ្ចឹងមានថាយើងសល់លុយហើយបើយើងខ្វះលុយក៏យើងមិនយកទៅ deposit ដែរត្រូវទេអញ្ចឹងយើងសល់លុយហ្នឹងអញ្ចឹងយើងយកទៅដាក់ bank ដើម្បីបានការប្រាក់បានអី6 7%ក្នុងមួយឆ្នាំអញ្ចឹង bank គេមិនមែនយកលុយយកទៅកប់ចោលទេតោះនេះត្រូវដឹងថាតើ bank បានចំណូលមកពីណាហេគាត់បើកការប្រាក់បើក interest ឲ្យយើងប្រចាំឆ្នាំប្រចាំខែតើគាត់បានចំណូលមកពីណាជាងធនាគារគឺគាត់បានចំណូលពីអ្នកដែលគាត់ខ្វះខាតលុយនេះគាត់មកខ្ចីពីធនាគារធនាគារផ្ដល់លុយដែលយើងយកទៅផ្ញើគាត់យកទៅដាក់ទៅយកទៅឲ្យអ្នកផ្ដល់កម្ចីឲ្យអ្នកដែលខ្វះខាតលុយគេមានការស៊ីគេមានបំណងចង់ស៊ីប៉ុន្តែគេខ្វះទុនណាណាអញ្ចឹងគេមកខ្ចីធនាគារអញ្ចឹងធនាគារផ្ដល់កម្ចីទៅគេអ្នកដែលខ្វះវាអត្រា12% 13 14%ក្នុងមួយឆ្នាំទៅអញ្ចឹងធនាគារវាចំណេញយកពីយើងយកពីគេបាន12ឲ្យយើងតែ7ឬក៏6គេអញ្ចឹងធនាគារបាន6 7%ក្នុងមួយឆ្នាំក្នុងមួយខែឃើញទេហ្នឹងហើយដែលដែលដូចគ្នា insurance ក៏អញ្ចឹងដែរពេលយើងយកលុយទៅទិញ insurance ក្រុមហ៊ុនធានារ៉ាប់រងគឺគាត់យកលុយទៅផ្ដល់កម្ចីណាផ្ដល់កម្ចីវិស័យភាគហ៊ុនក៏អញ្ចឹងដែរយើងយកលុយទៅទិញហ៊ុនទិញ stock ទិញ bond អញ្ចឹងទីផ្សារបំលែងលុយយើងយកទៅឲ្យអ្នកខ្វះខាតលុយដែលដែលគាត់ត្រូវការហ្នឹងបាទសង្ឃឹមទាំងអស់គ្នាយល់ហើយអឺទី4គឺជួយអ្នកដែលសល់លុយហ្នឹងឃើញទេយើងសល់លុយបើយើងទុកចោលក៏វាមិនបានការប្រាក់ក៏មិនបានចំណូលថែមដែរអញ្ចឹងយើងយកទៅទិញ stock ទិញ bond ទៅក៏គ្រាន់បាន dividend គ្រាន់បានការប្រាក់អីចឹងទៅបើកាត់បន្ថយអំពើពុករលួយកាត់បន្ថយអត្រាគ្មានការងារធ្វើកាត់បន្ថយអភាពក្រីក្រហើយនឹងធ្វើចំណូលពន្ធកើនចុងក្រោយគឺសេដ្ឋកិច្ចរីកចម្រើនបាទធ្វើឲ្យសេដ្ឋកិច្ចកើន OK ខ្ញុំរំលឹកជូនអ្នកទាំងអស់គ្នាប៉ុណ្ណឹងទេឥឡូវយើងបន្តចូលចំណុចទី3ដែលជាចំណុចថ្មីនៅក្នុង session ទី2នេះ ដែលខ្ញុំនឹងនិយាយអំពីប្រព័ន្ធពន្ធដារនៅក្នុងវិស័យមូលបត្រជាទូទៅពន្ធដោយដែលទាំងអស់គ្នាបានដឹងហ្នឹងថាពន្ធវាបញ្ជ្រាបគ្រប់វិស័យទាំងអស់ធ្វើទាំងសេវាទាំងទិញលក់ទំនិញគឺសុទ្ធតែតាក់ទងជាមួយពន្ធហើយពន្ធមានច្រើនប្រភេទមានពន្ធផ្ទាល់ពន្ធមិនផ្ទាល់វិធីសាស្ត្រប្រមូលពន្ធតិចនិចប្រមូលពន្ធហ្នឹងគឺវាច្រើនព្រោះថាចំណូលពន្ធគឺជាចំណូលរបស់ជាតិប្រទេសជាតិមួយមិនថាប្រទេសណាគឺចំណូលពន្ធគឺជាចំណូលអាទិភាពទី1របស់ជាតិដែរដើម្បីបានយកទៅផ្គត់ផ្គង់ប្រាក់ខែមន្ត្រីរាជការផ្គត់ផ្គង់សកម្មភាពផ្សេងៗរបស់ជាតិចឹងទៅនេះអញ្ចឹងរដ្ឋគាត់បានចំណូលខ្លាំងពីចំណូលពន្ធនឹងឯងកម្ពុជាយើងក៏ចឹងដែរចំណូលដែលរដ្ឋយើងមានច្រើនគឺចំណូលពន្ធអញ្ចឹងដោយដែលទាំងអស់នេះសិក្សាមុខជាគណនេយ្យមុខជាគណនេយ្យអនុវត្តប្រកាសពន្ធអីគឺយើងដឹងហើយថាអឺការទិញលក់ទំនិញឬក៏សេវាកម្មវាតែងតែជាប់វ៉ាត់ណាវាតែងតែជាប់ពន្ធជាពិសេសអាករលើតម្លៃបន្ថែមតែម្ដងអញ្ចឹងសំណួរសួរថាតើការទិញលក់ស្តុកហើយនឹងបនវាជាប់ពន្ធដែរអត់ឃើញទេវាជាប់វ៉ាត់ដែរឬទេអញ្ចឹងទីមួយគឺខ្ញុំលើកយកវ៉ាត់មកនិយាយគឺអាករលើតម្លៃបន្ថែមនៅក្នុងវិស័យមូលបត្រការទិញឬលក់មូលបត្រដូចជាភាគហ៊ុនឬក៏សញ្ញាបត្រហ្នឹងនិងផលិតផលហិរញ្ញវត្ថុមិនជាប់អាករលើតម្លៃបន្ថែមទេឃើញទេអញ្ចឹងបានន័យថាការទិញស្តុកទិញបនអត់មានជាប់វ៉ាត់ទេទាំងអស់គ្នាឃើញទេការទិញស្តុកនិងបនអត់មានជាប់វ៉ាត់ទេវាខុសពីទំនិញសេវាទិញលក់ទំនិញសេវាសុទ្ធតែមានវ៉ាត់ហេខ្ញុំទៅកន្លែងនេះមួយទាំងអស់នោះធ្លាប់សិក្សាមុខវិជ្ជាគណនេយ្យខ្ញុំបង្ហាញបន្តិចឧទាហរណ៍ថាយើងលក់ទំនិញអញ្ចឹងលក់ជំពាក់បើឧទាហរណ៍ឧបមាថាយើងលក់ជំពាក់អញ្ចឹង account receivable ចូលអញ្ចឹងហ៎បាទ account receivable ចូលឧទាហរណ៍ថា11000បាទ account receivable 11000ចូលលក់ sell ចេញអញ្ចឹងហ៎ថា sell 10000យើងលក់10000ចេះបាទក្នុងនោះគឺវាភ្ជាប់ជាមួយគេថាវ៉ាត់ output មិនអញ្ចឹងណាវ៉ាត់ output កលធាតុចេញបាទវ៉ាត់ output 1000ព្រោះវ៉ាត់គឺអត្រាពន្ធវា10%អញ្ចឹងហ៎ខ្ញុំពង្រីកតិចសិននេះគេឃើញច្បាស់ណាបាទអញ្ចឹងបាទអញ្ចឹងយើងឃើញថាការទិញលក់ទំនិញគឺវាមានជាប់វ៉ាត់អញ្ចឹងណា sell ចេញឬក៏ inventory ចេញអញ្ចឹងទៅ10000វ៉ាត់ output 10% នៃ10000នេះគឺ1000អញ្ចឹងនាំឲ្យ account receivable ឬក៏ cash អញ្ចឹងទៅចូល11000បាទប៉ុន្តែទាំងអស់នេះធ្លាប់ឃើញករណីចេះអត់ឧទាហរណ៍ថាធ្លាប់ឃើញករណីយើងលក់មូលបត្រវិញថាលក់ common stock ចុះតោះណាអញ្ចឹង cash ចូលcommon stock ចេញគឺថាយើងលក់ common stock 1លានដុល្លារតទៅទៀតគឺបើវ៉ាត់ output 100,000អញ្ចឹងណាអញ្ចឹងនាំឲ្យ cash យើង1លាន100,000ដល់នេះដែលឃើញករណីចឹងដែលឃើញ common stock ចេញឬក៏ common stock ឬក៏បើលក់បនណា បើលក់ bond គេហៅថា bond អីចា bond payable ឃើញទេអឺបើលក់ stock common stock បើលក់ bond bond payable តោះនេះដែរឃើញទេដែរឃើញអញ្ចឹងណាដែលឃើញ common stock ឬក៏ bond payable ចេញ1លាន10វ៉ាត់10%ទៀតមួយសែនអញ្ចឹងនាំឲ្យសាច់ប្រាក់ចូល1លាន1សែនដែលដែលជួបឯងរៀនគណនេយ្យរៀនកុំព្យូទ័ររៀនប្រកាសពន្ធនេះដែលជួបអញ្ចឹងហេបងប្អូនគ្នាអញ្ចឹងបានន័យថាវាអត់ដែលមានទេចានេះណាអានេះអត់ដែលមានទេទាំងអស់គ្នាបាទខ្ញុំដាក់ពណ៌វាប្លែកឃើញទេអត់ដែលមានអញ្ចឹងទេអញ្ចឹងយើងធ្លាប់តែឃើញថា common stock ឬក៏ bond payable ចេញ1លាននាំឲ្យ cash ចូល1លានឃើញទេអាហ្នឹងមានអានេះមានអញ្ចឹងបានន័យថាការទិញលក់ទំនិញមានជាប់វ៉ាត់ប៉ុន្តែការទិញលក់ stock ឬក៏ bond អត់មានជាប់វ៉ាត់ទេអត់ជាប់វ៉ាត់ទេឃើញទេអត់ដែលមានវ៉ាត់ output បន្ថែមទេហ្នឹងករណីមួយមួយទៀតខ្ញុំចង់បញ្ជាក់ករណីមួយទៀតទាំងអស់គ្នាដែលឃើញអញ្ចឹងវាមិនមែនជា cash វាទៅជា account receivable តើដែលឃើញទេដែលឃើញ cash ឬក៏ bond payable ចេញ1លាន account receivable ចូល1លានទេដែលឃើញបើទំនិញវាមានប៉ុន្តែអានេះចម្លើយគឺអត់ដែលមានទេណាអត់ដែលមានអញ្ចឹងទេទាំងអស់គ្នាអត់ដែលមានលក់ stock លក់ bond ជំពាក់ទេណាអត់ដែលមានលក់ stock លក់ bond ជំពាក់ទេព្រោះមូលហេតុដែលគេលក់ stock លក់ bond គឺដើម្បីបានសាច់ប្រាក់ដើម្បីបានទុនយកទៅពង្រីកក្រុមហ៊ុនអភិវឌ្ឍក្រុមហ៊ុនគេហើយបើលក់ជំពាក់ដដែលយកបំណុលមកធ្វើស្អីយកបំណុលមកធ្វើអីឃើញទេអញ្ចឹងករណីនេះអត់មានទេបើ cash ឬក៏ CIB មានអញ្ចឹងមកដល់ចំណុចនេះខ្ញុំចង់ពញ្ញាអារម្មណ៍អ្នកទាំងអស់គ្នាថាការទិញលក់ stock និង bond អត់ជំពាក់ទេអត់មានបងរំលោះទេអត់មាន credit term discount 2លើ10 n លើ30 2លើ10 n លើ60អីអត់មានទេអ្នកលក់ត្រូវមានមូលបត្រឬក៏មាន stock មាន bond 100%ដើម្បីលក់អ្នកទិញត្រូវមានសាច់ប្រាក់100%ដើម្បីទិញអត់អាចទិញអស់10លានស្រាប់ថាខ្ញុំមានតែ7លានទេសូមទិញជំពាក់3លាន no បើអ្នកឯងមាន7លានទិញបានតែ7លានទេអត់អាចមាន7លានសូមទិញ10លានសូមទិញ2 10លានអត់បានទេការទិញលក់មូលបត្រហាមជំពាក់អ្នកទិញហាមជំពាក់លុយអ្នកលក់ហាមជំពាក់មូលបត្រអត់ទេអញ្ចឹងពេលដែលយើងធ្វើការទិញឬលក់មូលបត្រយើងត្រូវទៅពឹងពួក broker ពួកតួអង្គទី4ណោះអញ្ចឹងពេលដែលយើងទៅពឹងគេតួអង្គទី4គេនឹងសួរយើងគេនឹងទៅឆែកមើល account របស់យើងតើបើឯងអ្នកលក់មានមូលបត្រគ្រប់100%ដើម្បីលក់អត់បើថាអ្នកចង់លក់1000 share គេទៅឆែកមើល account យើងតើមាន1000 share អត់1000សន្លឹកអត់នៅក្នុង account ហ្នឹងអត់បើអ្នកជាអ្នកទិញទិញអស់10លានណាគេទៅឆែកមើលមានលុយ10លានតម្កល់ក្នុង account ហ្នឹងអត់តិចទៅឆែកឃើញថា6លាននេះសុំទិញ10លានអត់បានទេខាង broker គេអត់ទទួលទេយល់ទេអាហ្នឹងអញ្ចឹងតោះណាហ្នឹងដូច្នេះការដែលយើងរៀនកន្លងមកជួនកាលយើងអត់ចាប់អារម្មណ៍ទេយើងដឹងថាយើងកត់អញ្ចឹងប៉ុន្តែយើងអត់ចាប់អារម្មណ៍ទេអញ្ចឹងមកដល់កន្លែងហ្នឹងគឺខ្ញុំបង្ហាញអ្នកទាំងអស់គ្នាហើយថាក្នុងវិស័យមូលបត្រការទិញលក់មូលបត្រមិនថា stock មិនថា bond ទេឬក៏ផលិតផលហិរញ្ញវត្ថុផ្សេងៗទៀតគេថាពួក derivative គឺអត់ជាប់វ៉ាត់នោះទេអត់មានវ៉ាត់10%ទេយល់ទេមិនបានអញ្ចឹងព្រោះវាជាផលិតផលហិរញ្ញវត្ថុមានថា stock និង bond វាជា financial instrument វាជាផលិតផលហិរញ្ញវត្ថុវាមិនមែនជាផលិតផលប្រើប្រាស់ដោយទំនិញនិងសេវាទេមានន័យថាវ៉ាត់វាដកហូតទៅលើការផ្គត់ផ្គង់ទំនិញនិងសេវាដោយបុគ្គលជាប់អកនៅកម្ពុជាសួរថាតើច្បាប់បាត់មាននិយាយថាដកហូតទៅលើផលិតផលហិរញ្ញវត្ថុទេឃើញទេអ្នកនរនេះអាចទៅមើលនិយមន័យវ៉ាត់ឡើងវិញគេថាវ៉ាត់គឺជាប្រភេទពន្ធប្រយោលដែលរដ្ឋដកហូតពីអ្នកប្រើប្រាស់ចុងក្រោយតាមរយៈអ្នកផ្គត់ផ្គង់បុគ្គលជាប់អកទៅលើការផ្គត់ផ្គង់ទំនិញនិងសេវាក្នុងព្រះរាជាណាចក្រកម្ពុជាណាផ្គត់ផ្គង់ទំនិញនិងសេវា គេអត់មាននិយាយផ្គត់ផ្គង់ទៅលើផលិតផលហិរញ្ញវត្ថុទេដូច្នេះការផ្គត់ផ្គង់ក៏ដូចជាទិញលក់ផលិតផលហិរញ្ញវត្ថុអត់មានវ៉ាត់នោះទេអត់តអត់មានបន្ថែមវ៉ាត់10%ទេមិនថាទិញមិនថាលក់អត់តហ្នឹងបាទនេះគឺសម្រាប់វ៉ាត់នៅក្នុងវិស័យមូលបត្រកម្ពុជាចំណុចមួយទៀត3.2គឺយើងនិយាយពីប្រភេទពន្ធផ្សេងផ្សេងទៀតប្រភេទពន្ធផ្សេងទៀតដូចជាពន្ធប្រាក់ចំណេញ profit tax ពន្ធលើភាគលាភ dividend tax ពន្ធកាត់ទុក VAT withholding tax ត្រូវបានដកហូតធម្មតាដកហូតធម្មតាពន្ធផ្សេងផ្សេងគឺយើងដកហូតធម្មតាដូចអាជីវកម្មដទៃដែរប៉ុន្តែមានការលើកទឹកចិត្តខ្លះខ្លះពីពន្ធដារកម្ពុជាបានន័យថាការទិញលក់ stock និង bond ក្នុងវិស័យមូលបត្រគឺវាអត់ជាប់វ៉ាត់មែនប៉ុន្តែពន្ធផ្សេងផ្សេងនៅក្នុងវិស័យមូលបត្រគឺជាប់ធម្មតាដូចវិស័យទិញលក់ទំនិញដូចវិស័យសេវាកម្មអញ្ចឹងដូចគេអញ្ចឹងដូចជាពន្ធប្រាក់ចំណេញអីជាប់ធម្មតាពន្ធកាត់ទុកពន្ធភាគលាភអីដកធម្មតាអញ្ចឹងទៅអត់តណាគ្រាន់តែដោយសារទីផ្សារភាគហ៊ុនយើងថ្មីយើងចង់លើកទឹកចិត្តដល់អ្នកវិនិយោគអ្នកចូលរួមក្នុងវិស័យហ្នឹងឲ្យកកអូសទាញគេមកអញ្ចឹងយើងក៏មានការលើកទឹកចិត្តបន្ថយពន្ធបន្ថយអីខ្លះខ្លះឲ្យគេអញ្ចឹងណាបាទតិចទៀតយើងនឹងនិយាយដល់ចំណុចហ្នឹងនៅចំណុចទី4អូខេនេះគឺរូប tax នេះប្រមូលពន្ធបាទយើងនៅប្រទេសទាំងអស់គឺចំណូលពន្ធសំខាន់ណាសំខាន់គេអូខេបន្តមកគឺយើងនិយាយពីចំណុចទី4ទាក់ទងទៅដល់ការលើកទឹកចិត្តពន្ធដារក្នុងវិស័យមូលបត្រកម្ពុជាអញ្ចឹងដូចដែលខ្ញុំបានបង្ហាញslide ខាងលើមិញហ្នឹងថាពន្ធដារយើងគឺមានការលើកទឹកចិត្តធ្វើបិទតែដកហូតមែនតែយើងលើកទឹកចិត្តដែរព្រោះថាវិស័យយើងវាថ្មីអញ្ចឹងដើម្បីអូសទាញដើម្បីឲ្យគេចូលរួមជាមួយវិស័យភាគហ៊ុនឲ្យច្រើនក្រសួងសេដ្ឋកិច្ចក៏ដូចជាអគ្គនាយកដ្ឋានពន្ធដារក៏សម្រេចលើកទឹកចិត្តដោយបន្ថយពន្ធទៅលើណាបន្ថយពន្ធទៅលើអ្នកចូលរួមពីរសុំទោសកន្លែងនេះខ្ញុំសុំកែតិចណាខ្លាចទាំងអស់គ្នាអត់យល់អានេះខ្ញុំសុំកែដាក់ថាPLC ចាបាទចំពោះ PLC ហើយនេះគឺបាទ PLC គឺយើងចឹងអានេះសម្រាប់ investor ណាខ្ញុំមកភ្លេចដាក់ចូលនេះខ្ញុំទាតូចតិចអូខេប៉ុណ្ណឹងបាទអញ្ចឹងពន្ធដារយើងលើកទឹកចិត្តទៅលើតួអង្គពីរគឺ PLC និង investor នេះតួអង្គរបស់យើងមាន7នេះ7ប៉ុន្តែពន្ធដារក៏គេមិនលើកទឹកចិត្តទៅលើអ្នកទាំង7ទាំងអស់ហ្នឹងដែរគឺពន្ធដារលើកទឹកចិត្តតែ2តួអង្គហ្នឹងគឺតួអង្គ PLC ដែលជាតួអង្គទី2ហ្នឹងហើយនឹងតួអង្គ investor ដែលជាតួអង្គទី7បន្តតែ2ហ្នឹងទេទី2ទី7ដែរតើលើកទឹកចិត្តយ៉ាងដូចម្ដេចតោះយើងមើលមកបាទពន្ធដារមានការលើកទឹកចិត្តទៅលើ2តួអង្គទី1គឺ PLC គឺពន្ធប្រាក់ចំណេញណាតើតើពន្ធប្រាក់ចំណេញ profit tax គឺបន្ថយពន្ធប្រាក់ចំណេញ 50% សម្រាប់រយៈពេល3ឆ្នាំអញ្ចឹងបានន័យថាសម្រាប់តួអង្គ PLC ហ្នឹងដែលជាក្រុមហ៊ុនបោះលក់មូលបត្រជាសាធារណៈពន្ធដារមានការលើកទឹកចិត្តដោយបន្ថយលើពន្ធប្រាក់ចំណេញព្រោះពន្ធប្រាក់ចំណេញគឺយើងបង់ប្រចាំឆ្នាំហើយក៏មានការបង់ពន្ធប្រាក់រំដោះប្រចាំខែដែរដើម្បីយើងកាត់កងគ្នានៅចុងឆ្នាំអញ្ចឹងណាធ្លាប់ដឹងណាអញ្ចឹងឧទាហរណ៍ថាក្រុមហ៊ុន PLC គាត់ត្រូវបង់ពន្ធ10លានរៀលឧទាហរណ៍ណាក្នុងមួយឆ្នាំអញ្ចឹងគេនឹងបន្ថយជូនគាត់ 50% អញ្ចឹងនៅសល់តែ5លានទេហ្នឹងសម្រាប់ PLC សម្រាប់តួអង្គ investor វិញគឺពន្ធកាត់ទុក withholding tax និង dividend tax អីហ្នឹង គឺបន្ថយពន្ធកាត់ទុកលើភាគលាភនិងការប្រាក់50%សម្រាប់រយៈពេល3ឆ្នាំអញ្ចឹង3ឆ្នាំដូចគ្នាហើយ50%ដូចគ្នាធម្មតា investor ជាប់ពន្ធកាត់ទុកណាពេលយើងទៅទិញ stock ទិញ bond ថាយើងទៅទិញ stock គឺយើងនឹងទទួលបានភាគលាភមិនអញ្ចឹងហ៎យើងទទួលបាន dividend ពេលយើងទៅទិញ bond យើងនឹងទទួលបានការប្រាក់នេះអញ្ចឹងពេលដែលក្រុមហ៊ុនគេបើកគេ pay stock សំទុះ pay ការប្រាក់ pay ភាគលាភមកឲ្យយើងអ្នកវិនិយោគគឺក្រុមហ៊ុនគេនឹងកាត់ទុកពន្ធកាត់ទុកតោះនេះទៅតាមអត្រាពន្ធកាត់ទុកមាន10%មាន15%អញ្ចឹងទៅតោះនេះអញ្ចឹងសម្រាប់យើងគឺថាគេកាត់សម្រាប់អ្នកវិនិយោគឧទាហរណ៍ថាគេកាត់ពន្ធកាត់ទុក100000រៀលអញ្ចឹងយើងសល់តែ50000នេះពាក់កណ្ដាលប្រហែលណាបាទហើយដូចទាំងអស់គ្នាយកលុយទៅ deposit នៅ bank អញ្ចឹងទាំងអស់នេះដែលដឹងពេលយើងយកលុយទៅផ្ញើធនាគារធនាគារគេគិតការប្រាក់ឲ្យយើងមិនថា saving account មិនថា current account fixed account អីទេគេគិតការប្រាក់ទៅតាមគោលការណ៍របស់គេប៉ុន្តែពេលគេបង់ការប្រាក់ឲ្យយើងនឹងក៏គេកាត់ពន្ធកាត់ទុកដែរពន្ធកាត់ទុកទៅលើការប្រាក់ដែលយើងបានផ្ញើហ្នឹងដែលយើងនឹងទទួលបានបន្តណាអញ្ចឹងសរុបឡើងវិញពន្ធដារមានការលើកទឹកចិត្តទៅលើតួអង្គពីរគឺ PLC និង investor ដោយ PLC ទៅទៅពន្ធប្រាក់ចំណេញបន្ថយ50%រយៈពេល3ឆ្នាំហើយ investor សម្រាប់ពន្ធទៅទៅពន្ធកាត់ទុកបន្ថយ50%រយៈពេល3ឆ្នាំគ្នាបាទហ្នឹង OK ចុងក្រោយគឺយើងមានសំណួរសង្ខេបមេរៀន4សំណួរសូមយកទៅឆ្លើយដាក់សៀវភៅទៅទី1គឺតើក្នុងវិស័យមូលបត្រកម្ពុជា មានប៉ុន្មានតួអង្គចូលរួមចូលរៀបរាប់ពីតួអង្គនីមួយៗសំណួរទី2តើផ្សារមូលបត្រផ្ដល់ផលប្រយោជន៍អ្វីខ្លះដល់សេដ្ឋកិច្ចនិងសង្គមជាតិបាទដឹងណាបាទនេះ7អានេះ9សំណួរទី3តើការទិញឬលក់មូលបត្រជាប់អាករលើតម្លៃបន្ថែមណាជាប់វត្តដែរឬទេហេតុអ្វីមានអានេះចំណុចទី3ធំសំណួរទី4តើក្នុងវិស័យមូលបត្រកម្ពុជាពន្ធដារមានការលើកទឹកចិត្តពន្ធលើតួអង្គណាខ្លះហើយលើកទឹកចិត្តយ៉ាងដូចម្តេចខ្លះនេះចំណុចទី4ធំមួយហ្នឹងអត់តនេះសូមយកទៅឆ្លើយដាក់សៀវភៅឲ្យហើយទៅតន់នៅចាំប្រយ័ត្នតទុក3 4អាទិត្យមួយខែ2ខែក្រោយមកលិចចម្លើយសល់តែសំណួរពេលប្រឡងយកសំណួរយកទៅដាក់វិញអត់តណាបាទអឺបន្តខ្ញុំក៏ចង់និយាយអឺបង្ហាញ website ដែលយើងត្រូវព្រោះ assignment យើងពឹងលើ website ពីរធំធំហើយតិចខ្ញុំចូលដោយសារម៉ោងយើងសល់យើងខ្ញុំចង់បង្ហាញ website នេះអឺ website តួអង្គទី1និង website តួអង្គទី3តោះណាព្រោះពេលម៉ោងក្រោយៗទៅខ្ញុំនឹងដាក់ assignment ដែរ assignment គឺយើងពឹងលើ website ទាំងពីរហ្នឹងអញ្ចឹងឆ្លៀតពេលនេះខ្ញុំបង្ហាញ website ឲ្យឃើញបដាបដា OK សម្រាប់ website តួអង្គទី1គឺយើងវាយយ៉ាបាទ www.secc.gov.kh ណាវាយទៅវាចូលហើយនេះចាំទេណាបាទនេះគណៈកម្មការមូលបត្រកម្ពុជា Cambodia Security and Exchange Commission of Cambodia បាទនេះ website គឺយើងមាន title bar ខាងលើហ្នឹងមាន menu គេហៅ menu ណាអំពីគណៈកម្មការហ្នឹងមានចក្ខុវិស័យមានអីចឹងទៅនេះច្បាប់និងបទបញ្ញត្តិពាក់ព័ន្ធវិស័យមូលបត្រយើងត្រូវការពឹងកន្លែងនេះច្រើនណាតោះនេះជាពិសេសគឺប្រកាសនឹងតែម្ដងតោះណាបាទតើតើការបោះលក់មូលបត្រមានវិនិយោគិនអ្នកចូលរួមទីផ្សារនេះអ្នកចូលរួមផ្សារច្រើនអំពីមូលបត្រមានសំណួរចម្លើយយើងចង់ដឹងមើលបន្ថែមណាបាទដំណឹងផ្សេងផ្សេង OK អឺនេះក្រុមហ៊ុនដែលគាត់បោះលក់ភាគហ៊ុននៅប្រទេសកម្ពុជាយើងមាន5ក្រុមហ៊ុនហើយនេះនេះឈ្មោះណាចាំដល់ពេលទៅមុខទៀតខ្ញុំនឹងលម្អិតទៅលើ5ហ្នឹងហើយគាត់នឹងបង្ហាញអ្នកនរគ្នាតិចតិចទេបាទបើសិនជាអ្នកនរគ្នា មិនប្រកែអក្សរខ្មែរមិនមើលខ្មែរមិនសូវយល់អីឆេងបាននេះយើងឆេងទៅអង់គ្លេសទៅនេះចុចឡើងទង់ជាតិអង់គ្លេសមកបាទវាទៅអង់គ្លេសទាំងអស់ហើយព្រោះអ្នកខ្លះក៏មិនសូវប្រកែខ្មែរយើងចុចអង់គ្លេសទៅបាទនេះហើយយើងចង់ត្រឡប់ទៅខ្មែរចុចទង់ជាតិកម្ពុជាមកទៅខ្មែរវិញស្រួលទេឃើញទេអូខេអញ្ចឹងខ្ញុំសាកចុចកន្លែងច្បាប់នេះព្រោះកន្លែងនេះគឺសំខាន់ណាស់តែទៅ assignment ខ្ញុំដាក់ចំនឹងច្រើនបន្តិចអញ្ចឹងខ្ញុំសាកបង្ហាញបន្តិចបាទច្បាប់យើងគឺគេ upload បាននេះ19ច្បាប់ហើយនេះច្បាប់អីខ្លះដែលពាក់ព័ន្ធគឺទាំងអស់គ្នាមើលទៅនេះពិសេសគឺច្បាប់ស្តីពីការបោះផ្សាយការជួញដូរមូលបត្រមហាជនកន្លែងនេះគឺសំខាន់ដល់ពេលខ្ញុំដាក់ assignment គឺចូលកន្លែងហ្នឹងហើយបន្តណាបើច្បាប់អត់មានយើងអាចបន្តចូលអនុក្រឹត្យបាទអនុក្រឹត្យមាន12ហើយនេះអនុក្រឹត្យស្តីពីការលើកទឹកចិត្តពន្ធដារក្នុងវិស័យមូលបត្រឃើញទេអញ្ចឹងអ្វីដែលតកតងគឺទាំងអស់គ្នាអាចមើលទៅអនុក្រឹត្យគឺចេញដោយនាយករដ្ឋមន្ត្រីបាទតមកទៀតគឺមានប្រកាសនេះប្រកាសគឺមាន70លេខហើយដែលចេញមកប្រកាសហ្នឹងក៏ត្រូវការទាំងអស់គ្នាមើលច្រើនដែរណាប្រកាសថ្លៃប្រតិបត្តិការសេវាប្រកាសអីផ្សេងផ្សេងច្រើនកន្លែងគឺចម្លើយច្រើនទៅ assignment អូខេនេះគឺសម្រាប់តួអង្គទី1ឥឡូវខ្ញុំនឹងចូលបង្ហាញនៅតួអង្គទី3យើងវាយ website ចូលមក www.csx.com នេះចា .com.kh នេះ website តួអង្គទី3បាទនេះផ្សារមូលបត្រកម្ពុជាយើងអាច translate ទៅខ្មែរទៅបាទមានអំពីទីផ្សារមានច្បាប់បទបញ្ញត្តិស្តៀងគ្នាទេស្តៀងគណៈកម្មការដែរទេអានេះគឺជាទិន្នន័យទីផ្សារនេះទិន្នន័យទីផ្សារទៅក្រុមហ៊ុនដែលបានបោះលក់ stock ហើយនឹង bond បាទមានប៉ុណ្ណឹងនេះតម្លៃអូខេខ្ញុំចុចអានេះបន្តិចនេះពង្រីកតិចសិនបាទនេះយ៉ាបាទសឹងអញ្ចឹងសម្រាប់ក្រុមហ៊ុនបោះលក់ភាគហ៊ុនយើងគឺខាងមិញបង្ហាត់អស់ហើយអានេះអស់ហើយ2 4 6 7ហើយនេះ7ក្រុមហ៊ុនហើយបាទ7ក្រុមហ៊ុនហើយដែលនេះសុទ្ធតែពាក្យកាត់ទេហើយនេះតម្លៃបច្ចុប្បន្នគឺនេះលេខ6នេះ ABC នេះគឺតម្លៃវាខ្ពស់ជាងគេក្នុងមួយ share ណាគឺ17160រៀលហើយលុយខ្មែរណាគិតជាខ្មែរអស់ហើយថោកជាងគេគឺអ្នកទី4នេះ PPSP មកភាគហ៊ុនវាគឺសល់តែ1900ទេកាលពីដំបូងអាហ្នឹង2680ណា2860តែឥឡូវវានៅសល់តែ1900ទេអញ្ចឹងមានថាតម្លៃវាធ្លាក់ចុះរហូតណាធ្លាក់ចុះអូខេអញ្ចឹងនេះក៏ខ្ញុំបង្ហាញអ្នកទាំងអស់គ្នាឲ្យដឹងខ្លះៗទេចាំយើងលម្អិតនៅ session បន្តមកទៀតអូខេអញ្ចឹងសម្រាប់ម៉ោងទី2នេះគឺយើងក៏ចប់មេរៀនប៉ុណ្ណឹងហើយកុំភ្លេចទាំងអស់គ្នាធ្វើសំណួរនេះបន្តដើរទៅដើម្បីឲ្យតនយើងនៅចាំនៅដឹងប្រយ័ត្នដល់ពេលនេះភ្លេចអស់អញ្ចឹងសរសេរដាក់សភៅទៅបើសិនជាសភៅពុំអត់មានកន្លែងសរសេរសូមឆ្លើយដាក់សភៅសរសេរមួយទៀតមកបាទណាអូខេទាំងអស់គ្នាអរគុណយើងចប់តែប៉ុណ្្នឹងទៅហើយយើងនឹងមកវិលត្រឡប់មកជួបគ្នានៅសប្តាហ៍ក្រោយបន្តទៀតណាអរគុណ